សូមស្វាគមន៍ចំពោះកម្មការមេរៀនបន្តទៀតសម្រាប់មេរៀននេះគឺយើងសិក្សាតជាមួយនឹងការលុប object នៅក្នុងកម្មវិធី Blender អញ្ចឹងនៅក្នុង project របស់យើងឬក៏យើងនិយាយថានៅក្នុងប្លង់របស់យើងគឺយើងមាន object មួយគឺជាគូបអញ្ចឹងដើម្បីធ្វើការលុបវានោះគឺយើង click select លើវាមកហើយយើងចុចទៅលើ delete key ក៏បានក៏វាលុបដែរហើយយើងចុច Ctrl Z មកវិញនៅរបៀបទី1របៀបទី2គឺយើង click select លើវាហើយគឺយើងចុចទៅលើអក្សរ X នៅលើ keyboard ហើយយើងចុចយកពាក្យថា delete របៀបទី2របៀបទី3គឺយើងចូលទៅ click នៅកន្លែងនេះ click ទៅលើឈ្មោះរបស់ object ដែលយើងចង់លុបហ្នឹងហើយយើង right click យើងយកពាក្យថា delete ហ្នឹងករណីទី3ដែលយើងស្ថិតនៅក្នុង object mode ក៏ប៉ុន្តែនៅពេលដែលយើងដូរវាទៅជា edit mode ការលុបគឺមានលក្ខណៈខុសប្លែកពីគ្នាអញ្ចឹងឥឡូវនេះយើងធ្វើការ select ទៅលើ face សិនអូខេនេះគឺ face ដោយសារយើងឃើញយើងអាចប្រើលេខ3ក៏បានហើយបន្តមកទៀតគឺយើង click select ទៅលើ face ដែលយើងចង់ធ្វើការលុបឥឡូវខ្ញុំចង់ធ្វើការលុបទៅលើ face នេះផ្ទៃនេះអញ្ចឹងយើង click select ទៅវាមកហើយយើងវាយទៅលើអក្សរ X ជាងគឺវាមាន option ច្រើនវាមាន Vertex ប្រើដើម្បីធ្វើការលុបចំណុចឬក៏ point X គឺជ្រុងរីឯ face អូខេ face គឺយើងលុបផ្ទៃនឹងតែម្ដងជាងយើង click យកពាក្យ face មកគឺវាលុបតែម្ដងនេះអូខេគឺវាបាត់ខាងលើឥឡូវខ្ញុំលុបខាងក្រោមម្ដងទៀតខ្ញុំ select លើវាហើយខ្ញុំចុចអក្សរ X ហើយខ្ញុំយកពាក្យថា face អាហ្នឹងគឺយើងលុបផ្ទៃមួយទៀតតកតងជាមួយនឹងការលុបទៅលើ X ឬក៏ជ្រុងឥឡូវខ្ញុំ select លើវាអូខេឥឡូវខ្ញុំចង់ធ្វើការលុបជ្រុងនេះអញ្ចឹងខ្ញុំដូរវាមក X មកហើយខ្ញុំ select ទៅលើជ្រុងដែលខ្ញុំចង់ធ្វើការលុបអញ្ចឹងខ្ញុំ click ជ្រុងនេះអូខេអញ្ចឹងយើងមើលជ្រុងនេះហើយយើងវាយអក្សរ X ហើយយើងយកពាក្យថា X អញ្ចឹងគឺវាលុបតែម្ដងអញ្ចឹងឃើញអាជ្រុងនេះគឺវាលុបប៉ុន្តែឥឡូវគឺយើងបានលុបវាទេឥឡូវយើងលុបវាគឺយើង click select លើវាមកយើងចុច shift ខ្ញុំ select ជ្រុងទី2ទី3ទី4ហើយយើងវាយអក្សរ X យើងយកពាក្យថា X អញ្ចឹងគឺវាលុបតែម្ដងអូខេមួយទៀតតកតងជាមួយនឹងការលុបទៅលើ point ឬក៏យើងហៅថា vertex អញ្ចឹងគឺយើងដូរនេះមក vertex ឬក៏ point ហ្នឹងហើយយើង click select ទៅវាកន្លែងណាចំណុចណាដែលយើងចង់ធ្វើការលុបឧទាហរណ៍ខ្ញុំចង់ធ្វើការលុបទៅលើ point នេះអញ្ចឹងខ្ញុំ click select ទៅវាមកហើយខ្ញុំចុចទៅលើអក្សរ X ហើយខ្ញុំយកពាក្យថា vertex ឃើញអត់គឺវាលុបតែម្ដងអានេះគឺអញ្ចឹងដែរឥឡូវខ្ញុំធ្វើការលុប vertex នេះខ្ញុំ click select ទៅវាចុចទៅលើអក្សរ X ហើយយកពាក្យថា vertex គឺវាលុបហើយខ្ញុំចូលទៅ option មួយទៀតខ្ញុំចូលទៅ face វិញម្ដងហើយខ្ញុំ select ទៅវាខ្ញុំចុចទៅលើអក្សរ X អញ្ចឹងសម្រាប់ option នេះខ្ញុំយកពាក្យថា only face មានន័យថាយើងលុបតែផ្ទៃទេរីឯជ្រុងហើយនឹង vertex គឺវារក្សាទុកដដែលឥឡូវខ្ញុំចុចម្ដងទៀតអក្សរ X ហើយខ្ញុំយកពាក្យថា only face click មកអញ្ចឹងយើងឃើញគឺវានៅជ្រុងនេះតោះតែយើងធ្វើការលុបជ្រុងនឹងម្ដងទៀតអញ្ចឹងយើងលុបជ្រុង click select ទៅវាដូរនេះមកសិនហើយយើងចុចទៅលើអក្សរ X ហើយយើងយកពាក្យថា X នេះក៏អញ្ចឹងដែរយើងចុច shift ចុចអក្សរ X ហើយចុចទៅលើ X អញ្ចឹងគឺវាលុបតែម្ដងឥឡូវខ្ញុំចូលទៅ object មួយវិញហើយខ្ញុំបង្កើត object មួយទៀតឥឡូវខ្ញុំបង្កើតតកតងជាមួយនឹង plan ម្ដងអូខេឥឡូវយើងមានប្លង់មួយអញ្ចឹងបើយើងចង់លុបប្លង់ទៀតគឺយើងប្រើដោយ option មុនដដែលលើសារយើងស្ថិតទៅលើ object mode ឥឡូវខ្ញុំដូរវាទៅជា edit mode វិញអូខេហើយឥឡូវខ្ញុំ select ទៅលើ face ហើយខ្ញុំចុចអក្សរ X ខ្ញុំយកពាក្យថា only X and face មានន័យថាយើងលុបតែជ្រុងហើយនឹង face ហើយនឹងផ្ទៃអញ្ចឹងយើង click លើវាមកជាពេលខ្លះយើងគិតថាវាបាត់ដែរប៉ុន្តែនេះវានៅតែពិតប្លង់ហ្នឹងគឺនៅតែអត់ទាន់បាត់ទេបើសិនបើយើងចង់មើលវាយើងដូរទៅកន្លែងវាដូរទៅ object mode មកយើងឃើញមានចំណុច point នេះអញ្ចឹងនិយាយយើងមិញយើងលុបតែជ្រុងហើយនឹងផ្ទៃអញ្ចឹងដើម្បីលុបទាំងអស់លុះត្រាតែយើងចុចទៅលើអក្សរ X ហើយចុចទៅលើ delete
អញ្ចឹងសម្រាប់មេរៀននេះគឺយើងបានរៀនតទៅជាមួយនឹងរបៀបនៃការលុប object នៅក្នុងកម្មវិធី Blender សូមអរគុណសូមជម្រាបលា